ឬ ស្ពៃតឿ ជា បន្លែ មួយ ប្រភេទ ដែល ពលរដ្ឋ ខ្មែរ និយម ឃើញ នៅ លើ ទីផ្សារ ហើយ ក៏ ជា ប្រភេទ បន្លែ ដែល ពលរដ្ឋ និយម បរិភោគ តាម រយៈ ការ យក ទៅ ស្ល ឆា ស្ងោ ហើយ ក៏ អាច យក ទៅ ធ្វើ ជា បន្លែ សម្រាប់ ទទួល ទាន ស្រស់ ស្រស់ ឬ ក៏ ជា ជ្រក់ ក៏ បាន ដែរអូនប្រុសសូនប៊ុនសុភាជាកសិកររស់នៅក្នុងភូមិវិលវងសង្កាត់បៃលិនក្រុងបៃលិនខេត្តបៃលិនបានចែករំលែកអំពីសក្តានុពលនៃការដាំដំណាំប្រភេទនេះដោយប្អូនប្រុសដាំនៅលើផ្ទៃដី 3A និងត្រូវចំណាយផលិតកម្មដូចជាការរៀបចំដីគ្រាប់ពូជជីទ្រាប់បាតយោទឹកស្រោចស្រពការវេចខ្ចប់និងការចំណាយផ្សេងៗគឺប្អូនប្រុសបានចំណាយថ្លៃដើមសរុបចំនួនប្រមាណជា100,000រៀលក្នុងការដាំដំណាំមួយវគ្គមួយវគ្គស្ពៃលាវស្ពៃចកាស់ស្ពៃតឿសាឡាត់ខ្ទីចិនត្រប់ត្រប់ត្រឡាចអណងជាស្ពៃស្ពៃចកាស់និងស្ពៃតឿពេលដែលសัตว์វាស៊ីហើយគឺពិបាកបាញ់ថ្នាំមែនតើពួកអីវាស៊ីហើយពិបាកនេះវាពិបាកការពារតែបើសិនក្រៅពីហ្នឹងស្រួលតែការរៀបរាប់របស់ប្អូនប្រុសដំណាំស្ពៃតឿឬស្ពៃជើងទានេះគឺជាប្រភេទដំណាំដែលដាំហើយឆាប់បានប្រមូលផលដោយចាប់ដើមរហូតដល់បានផលគឺប្រើរយៈពេលតែជាង1ខែប៉ុណ្ណោះពោលគឺ35ទៅ40ថ្ងៃអាចទទួលបាននៅផលបណ្ដាបណ្ដាដោយនៅក្នុង1គីឡូក្រាមអាចលក់បានតម្លៃប្រមាណជា2,500រៀលជាលក្ខណៈបោះដុំប្រសិនបើតម្លៃនៅលើទីផ្សារគឺ3,000រៀលក្នុង1គីឡូក្រាមលោកផានសុផានារ៉ាប្រធានការិយាល័យសេដ្ឋសាស្ត្រនិងផលិតភាពកសិកម្មនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបៃលិនបានឲ្យដឹងថារហូតមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាកំពុងតែលើកទឹកចិត្តនិងជំរុញព្រមទាំងគាំទ្រឲ្យប្រជាពលរដ្ឋផ្ដោតការយកចិត្តទុកដាក់ទៅលើដំណាំកសិកម្មក្នុងខេត្តបៃលិនផ្ទៃដីដាំដុះបន្លែសរុបមានចំនួន160ហិកតាដែលយើងបែងចែកជា2រដូវគឺបន្លែរដូវប្រាំង80ហិកតាហើយនិងបន្លែរដូវវស្សា80ហិកតាអញ្ចឹងទិន្នន័យដាំដុះរួមប្រចាំឆ្នាំគឺយើងមានដាំដុះបន្លែ160ហិកតាដែលមានចំនួនកសិករដែលជាអ្នកដាំដុះបន្លែហ្នឹងសរុបចំនួន110គ្រួសារក្នុងខេត្តបៃលិនក៏ដូចជាបណ្ដាខេត្តផ្សេងៗក្រោយពីរាជរដ្ឋាភិបាលសម្រាប់បើកប្រទេសឲ្យដំណើរការជាធម្មតាយើងឃើញថាទាំងវិស័យទេសចរទាំងវិស័យសេដ្ឋកិច្ចគឺមានដំណើរការល្អដូចដើមវិញហើយជាពិសេសនៅក្នុងខេត្តបៃលិននេះយើងឃើញថាការងារដាំដុះដំណាំក្រៅពីចំការពោតចំការដំឡូងចំការមៀនបៃលិនចំការស្វាយគឺយើងមានកសិករកំពុងតែចាប់អារម្មណ៍ឬក៏មានចំណាប់អារម្មណ៍ងាកមកដាំដុះបន្លែដើម្បីជាចំណូលគ្រួសារបន្ថែមក្រៅពីដំណាំចការហើយក្នុងនោះយើងឃើញថាដំណាំបន្លែនៅក្នុងខេត្តបៃលិននេះគឺមានតម្រូវការខ្ពស់ជាពិសេសសម្រាប់កម្មវិធីមង្គលការឬក៏បុណ្យទានឬក៏ភោជនីយដ្ឋានផ្សេងៗដែលបើកដំណើរការលក់ឡើងវិញហ្នឹងគឺយើងឃើញថាមានតម្រូវការទីផ្សារបន្លែជាប្រចាំថ្ងៃហ្នឹងក្នុងកម្រិតមួយដែលខ្ពស់ដែលបានន័យថាសកម្មភាពដាំដុះឬក៏សេដ្ឋកិច្ចគ្រួសារហ្នឹងគឺរស់រវើកហើយនៅក្នុងការទីផ្សារបន្លែគឺនៅក្នុងបរិបទ COVID ឆ្នាំ2020-2021កន្លងទៅនេះគឺយើងជួបប្រទះបញ្ហាច្រើនមែនទែនហើយដែលកន្លងមកខាងមន្ត្រីក៏ដូចជាមន្ត្រីជំនាញកសិកម្មនឹងតែងតែចោះជួយដោះស្រាយឬក៏ប្រមូលទិញកសិផលជាពិសេសបន្លែដូចជាបន្លែស្លឹកបន្លែផ្លែអីជាដើមនឹងមកទេត្រប់អីនៅពីជាដើមនឹងក្នុងបរិបទ COVID គឺយើងមានការកកស្ទះលក់មិនចេញបាទនិយាយចំគឺលក់អត់ចេញគាត់ផលិតបានតែអត់មានទីផ្សារអត់មានអ្នកទិញដោយសារបរិបទ COVID គឺយើងបិទប្រទេសបិទកម្មវិធីទាំងអស់គឺកកស្ទះផ្លែ
hay cày pi dương bao của tây lang vinh cứ bàn lái cứ miên tì xa lõ hay có piêu niêu từ đó chia cả con nông khai bay lên nghĩa một năm bàn lái năm bay chia chầm nâu bàn thai năm cù sa cày pi chừng năm năm chia cả hay đại chia dương hai tha chia prạ chầm nâu bàn trăm ngày có tha ban này cả năm đầu bàn lái này cứ chẳng cứ xong rồi cả con dương nghĩa rồi có chạp vào một năm đầu bàn lái năm bay bằng can prạ chầm nâu bàn thai.